ប្រៃមាត់ជាទីមេត្រីសូមប្រងប្រយ័ត្នខេត្តឧដុង្គមានជ័យប៉រមាណទឹកភ្លៀងឡើងខ្លាំងណាស់នៅថ្ងៃទី18ខែកញ្ញាឆ្នាំ2022នេះខេត្តឧដុង្គមានជ័យប៉រមាណទឹកភ្លៀងបានធ្លាក់នៅថ្ងៃទី16ថ្ងៃទី17ខែកញ្ញា2022រហូតមកក្នុងកម្រិត135ដល់ទៅ244 មីលីម៉ែតបានបង្កឲ្យមានចំនួនទឹកភ្លៀងហូរកាត់ផ្លូវលំនិងប៉ះពាល់ផ្ទះប្រជាពលរដ្ឋមួយចំនួនតែខ្ញុំបង្កឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរនៅឡើយទេភ្លៀងកំពុងតែបន្តធ្លាក់ស្ថិតនៅភូមិសាខឃុំចុងកលស្រុកចុងកលនិងឃុំព្រះប្រឡាយស្រុកត្រពាំងប្រាសាទ ដូចស្នេះសូមបងប្អូនប្រជាពលរដ្ឋដែលស្ថិតនៅទីតាំងខាងលើមេតាបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសកូនតូចតូចមើលឲ្យបានស្រួលបួលកុំឲ្យចេញមកលេងទឹកខាងក្រៅជិះវៀងមានបញ្ហាប៉ះពាល់ដល់អាយុជីវិតចា៎នេះគឺជាទស្សនវិជ្ជានៅក្នុងស្រុកត្រពាំងប្រាសាទខេត្តឧដរមានជ័យដែលចំនួនទឹកភ្លៀងគឺខ្លាំងមែនតេនភ្លៀងធ្លាក់តាំងពីថ្ងៃទី16 17រហូតមកដល់ថ្ងៃនេះក៏នៅតែបន្តធ្លាក់ទៅពើឲ្យមានទឹក ជន់ខ្លាំងមែនទែនដូចឆ្នៃសូមបងប្អូនប្រជាពលរដ្ឋដែលស្ថិតនៅក្នុងតំបន់នោះបង្កើនការព្រមប្រយ័ត្នដោយបានមែនទែនជាពិសេសកូនតូចតូចកុំធ្វេីប្រហែលឲ្យសោះក្រែងលោប៉ះពាល់ដល់អាយុជីវិតចាអរគុណបងប្អូនទាំងអស់គ្នាតេកតងនឹងកម្មវិធីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលាព្រៃមាត់ជាទីមេត្រីសូមព្រមប្រយ័ត្នខេត្តឧដុង្គមានជ័យប្រមាណទឹកភ្លៀងឡើងខ្លាំងណាស់ ន <Sess> ៅថ្ងៃទី18ខែកញ្ញាឆ្នាំ2022នេះខេត្តឧដរមានជ័យប៉ារមាណទឹកភ្លៀងបានធ្លាក់នៅថ្ងៃទី16ថ្ងៃទី17ខែកញ្ញា2022រហូតមកក្នុងកម្រិត135ដល់ទៅ244មីលីម៉ែត្របានបង្កឲ្យមានជំនន់ទឹកភ្លៀងហូរកាត់ផ្លូវលំនិងប៉ះពាល់ផ្ទះប្រជាពលរដ្ឋមួយចំនួនតែពុំបង្កឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរឡើយទេភ្លៀងកំពុងតែបន្តធ្លាក់ ស្ថិតនៅភូមិសាខឃុំចុងកលស្រុកចុងកលក្នុងឃុំព្រះប្រឡាយស្រុកត្រពាំងប្រាសាទដូច្នេះសូមបងប្អូនប្រជាពលរដ្ឋដែលស្ថិតនៅទីតាំងខាងលើមេត្តាបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសកូនតូចៗមើលឲ្យបានស្រួលបួលកុំឲ្យចេញមកលេងទឹកខាងក្រៅជៀសវាងមានបញ្ហាប៉ះពាល់ដល់អាយុជីវិត ចាននេះគឺជាតទិដ្ឋភាពនៅក្នុងស្រុកត្រពាំងប្រាសាទខេត្តឧដរមានជ័យដែលចំនួនទឹកភ្លៀងគឺខ្លាំងមែនទែនភ្លៀងធ្លាក់តាំងពីថ្ងៃទី16 17រហូតមកដល់ថ្ងៃនេះក៏នៅតែបន្តធ្លាក់ធ្វើឲ្យមានទឹកជន់ខ្លាំងមែនទែនដូច្នេះសូមបងប្អូនប្រជាពលរដ្ឋដែលស្ថិតនៅក្នុងតំបន់នោះបង្កើនការប្រុងប្រយ័ត្នឲ្យបានមែនទែនជាពិសេសកូនតូចតូចកុំធ្វេីប្រហัยឲ្យសោះក្រែងលោប៉ះបលដល់អាយុជីវិត ចាអរគុណបងប្អូនទាំងអស់គ្នាតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលាព្រៃមាត់ជាទីមេត្រីសូមប្រងប្រយ័តខេត្តឧដមមានជ័យប៉ប្រមាណទឹកភ្លៀងឡើងខ្លាំងណាស់នៅថ្ងៃទី18ខែកញ្ញាឆ្នាំ2022នេះខេត្តឧដមមានជ័យប៉ប្រមាណទឹកភ្លៀងបានធ្លាក់នៅថ្ងៃទី16ថ្ងៃទី17ខែកញ្ញា2022រហូតមកក្នុងកម្រិត135 ដល់ទៅ244មីលីម៉ែត្របានបង្កឲ្យមានចំនួនទឹកភ្លៀងហូរកាត់ផ្លូវលំនិងប៉ះពាល់ផ្ទះប្រជាពលរដ្ឋមួយចំនួនតែខ្ញុំបង្កឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរនៅឡើយទេភ្លៀងកំពុងតែបន្តធ្លាក់ស្ថិតនៅភូមិសះឃុំចុងកលស្រុកចុងកលនិងឃុំព្រះប្រឡាយស្រុកត្រពាំងប្រសាទ ដូចនេះសូមបងប្អូនប្រជាពលរដ្ឋដែលស្ថិតនៅទីតាំងខាងលើមេតាបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសកូនតូចតូចមើលឲ្យបានស្រួលបួលកុំឲ្យចេញមកលេងទឹកខាងក្រៅជិះវៀងមានបញ្ហាប៉ះពាល់ដល់អាយុជីវិតចា៎នេះគឺជាទស្សនវិជ្ជានៅក្នុងស្រុកត្រពាំងប្រាសាទខេត្តឧដរមានជ័យដែលចំនួនទឹកភ្លៀងគឺខ្លាំងមែនទែនភ្លៀងភ្លេកតាំងពីថ្ងៃទី16 17រហូតមកដល់ថ្ងៃនេះក៏នៅតែបន្តធ្លាក់ទៅធ្វើឲ្យមានទឹក ជន់ខ្លាំងមែនតែនដូច្នេះសូមបងប្អូនប្រជាពលរដ្ឋដែលស្ថិតនៅក្នុងតំបន់នោះបង្កើនការប្រុងប្រយ័ត្នឲ្យបានមែនតែនជាពិសេសកូនតូចតូចកុំធ្វេីប្រហយឲ្យសោះក្រែងលោប៉ះពាល់ដល់អាយុជីវិតចា៎អរគុណបងប្អូនទាំងអស់គ្នាតាក